ការឡើងទៅវិញក្នុងការឆក់ជាមួយនឹងដែកដែលបានជាប់ជាមួយនឹង អនុញ្ញាតក្រុមនឹងជំរាបសួរដល់សម្ដេចក្រុមអាដាមលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតែតាមដានទស្សនានិងការផ្សាយផ្ទាល់របស់អង្គភាពព័ត៌មានដល់ Fresh News នៅគណៈវេលានេះផ្ទាល់តែម្ដងគឺមានករណីបាទបរោះម្នាក់បាទបានឡើងទៅជួសជុលបាទស្លាកប៉ាណូហើយក៏ត្រូវបានបាទឆក់ខ្សែភ្លើងបាទបណ្ដាលឲ្យជាប់នៅលើស្លាកប៉ាណូខាងលើនេះផ្ទាល់តែម្ដងហើយបានបង្កឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងនៅត្រង់ចំណុចនឹងទីតាំងកន្លែងកើតហេតុដែលស្ថិតនៅតាមបណ្ដោយផ្លូវ1986បាទឥឡូវនេះបរោះខាងលើនេះត្រូវបានបងប្អូនប្រជាពលរដ្ឋហៅរថយន្តស្ទូចមកធ្វើការស្ទូចយកបរោះខាងលើនេះចេញពីលើស្លាកប៉ាណូនេះផងដែរហើយឥឡូវនេះយកមកដាក់នៅខាងក្រៅមកផងដែរដើម្បីរងចាំរថយន្តសង្គ្រោះបន្ទាន់មកធ្វើការដឹកយកទៅសង្គ្រោះនៅឯមន្ទីរពេទ្យផងដែរហើយខ្ញុំបាទក៏សូមបញ្ជាក់ជូនទូទាំងនិកជនផងដែរថានៅមុនពេលកើតហេតុហ្នឹងគឺបរោះខាងលើហ្នឹងគាត់បានឡើងទៅលើស្លាកប៉ាណូបាទដូរផ្ទាំងស្លាកប៉ាណូហ្នឹងគឺមានគ្នា3ទៅ4នាក់បាទហើយខណៈទៅពេលដែលឡើងទៅដល់ត្រង់ចំណុចហ្នឹងបាទក៏បានបាទប៉ះនឹងខ្សែភ្លើងអាកាបអាធំហ្នឹងបណ្ដាលឲ្យគាត់ហ្នឹងឆក់ទើនៅលើស្លាកប៉ាណូហ្នឹងផងដែរហើយឥឡូវនេះបងប្រុសខាងលើត្រូវបានយកចុះមកដល់ខាងក្រោមហើយឥឡូវនេះបងប្អូនប្រជាពលរដ្ឋលោកកំពុងតែធ្វើការជួយបាទក៏ដូចជាធ្វើការហៅរថកំពុងតែធ្វើការហៅរថយន្តបាទសាមួយរបស់មន្ទីរពេទ្យបងឯងដើម្បីមកធ្វើការជួយសង្គ្រោះនៅទីតាំងកន្លែងកើតហេតុនេះផងដែរបាទយើងឃើញនេះគឺជាទស្សនវិជ្ជានៅត្រង់ចំណុចនិងទីតាំងកន្លែងកើតហេតុដែលបណ្ដាញព័ត៌មាន Fresh News យើងកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងកន្លែងកើតហេតុនេះផ្ទាល់តែម្ដងហើយខ្ញុំបាទក៏សូមបញ្ជាក់ផងដែរថាទីតាំងកន្លែងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវ1986ដែលស្ថិតនៅបាទខណ្ឌសែនសុខផ្ទាល់តែម្ដងអានេះយើងអត់ទាន់ដឹងថាសង្កាត់ណានោះទេព្រោះដោយសារតែព្រំប្រទល់2តែតែម្ដងបាទឥឡូវនេះបងប្អូនប្រជាពលរដ្ឋលោកក៏បានធ្វើការយកបរោះខាងលើនេះចុះមកពីលើស្លាកប៉ាណូនេះចុះមកខាងក្រោមផងដែរឥឡូវនេះបាទនោះទស្សនវិជ្ជាបងប្រុសកន្លែងគាត់បានត្រូវខ្សែភ្លើងឆក់បណ្ដាឲ្យរងរបួសពេញខ្លួនតែម្ដងបាទយើងឃើញហើយឥឡូវនេះបងប្អូនប្រជាពលរដ្ឋលោកកំពុងតែធ្វើការបក់បាទដើម្បីឲ្យមានខ្យល់ហើយរងចាំរថយន្តបាទសង្គ្រោះបន្ទាន់មកធ្វើការដឹកយកគាត់ទៅមន្ទីរពេទ្យដើម្បីធ្វើការព្យាបាលភ្លាមៗតែម្ដងបាទយើងឃើញនេះគឺជាទស្សនវិជ្ជាហើយចំណុចទីតាំងនេះបាទគាត់ឡើងទៅធ្វើការផ្សារដូរផ្ទាំង banner បាទផ្ទាំង banner នៅកណ្ដាលផ្លូវនេះបាទនេះឡើងទៅគាត់បាទគាត់ឡើងទៅដូរផ្ទាំង banner នេះបាទនេះបាទផ្ទាំង banner ហ្នឹងហើយក៏ត្រូវបានខ្សែភ្លើងនេះខ្សែភ្លើងកាបអាធំលើហ្នឹងឆក់បណ្ណាឲ្យជាប់នៅធ្នើខាងលើហ្នឹងផ្ទាល់តែម្ដងបាទហើយទម្រាំតែមានរថយន្តបាទស្ទូចបាទប្រភេទដងស្ទូចហ្នឹងមកហ្នឹងក៏កាក់បងប្អូនប្រជាពលរដ្ឋហ្នឹងក៏បានកាក់ឲ្យម្ចាស់រថយន្តដងស្ទូចហ្នឹងធ្វើការឈប់រថយន្តហើយតម្លើងនៅដងស្ទូចដើម្បីយកបរោះខាងលើនេះយកកាន់ចុះមកខាងក្រោមឥឡូវនេះត្រូវបានយកចុះមកខាងក្រោមហើយហើយកំពុងតែធ្វើការរងចាំរថយន្តសង្គ្រោះបន្ទាន់របស់មន្ទីរពេទ្យដើម្បីមកធ្វើការជួយសង្គ្រោះដល់អាយុជីវិតរបស់បងប្រុសផងដែរបាទហើយយើងមើលស្ថានភាពជុំវិញបងប្រុសហ្នឹងគឺគាត់អាលៀកពេញខ្លួនអស់ហើយបាទប្រិយមិត្តទូទាំងនិកជនបាទគឺគាត់អាលៀកពេញខ្លួនអស់ហើយហើយឥឡូវនេះបងប្អូនប្រជាពលរដ្ឋយើងកំពុងតែធ្វើការឲ្យទឹកផងហើយនឹងធ្វើការបក់បាទឲ្យមានខ្យល់ចេញចូលផងនៅត្រង់ចំណុចទីតាំងកន្លែងការខែក្រោយពីយកចុះមកភ្លាមគឺដាក់នៅកន្លែងមលុបភ្លាមភ្លាមតែម្ដងដើម្បីឲ្យមានការខ្យល់បាទដកដង្ហើមចេញចូលបាទងាយស្រួលឥឡូវនេះបាទនេះគឺជាទស្សនវិជ្ជានៅត្រង់ចំណុចនឹងទីតាំងកន្លែងការខែតែម្ដងដែលបងប្អូនប្រជាពលរដ្ឋលោកកំពុងតែធ្វើការជួយសង្គ្រោះមែនតើបាទនេះគឺជាការធ្វើប្រហែសបាទមួយបាទគាត់ឡើងទៅលើខាងលើហ្នឹងបាទគាត់ឡើងទៅហ្នឹង3 4នាក់បាទប្រិយមិត្តទូទាំងនិកជនបាទ3 4នាក់ហើយមិនដឹងជាយ៉ាងម៉េចក៏បាទបងប្រុសហ្នឹងគាត់ត្រូវខ្សែភ្លើងឆក់ម្នាក់ឯងបាទនេះបាទនេះកន្លែងទីតាំងឆក់ហ្នឹងគឺនៅបកគោនេះគាត់តែម្ដងនេះកន្លែងចោលឡៃខ្ញុំហ្នឹងគឺគាត់ឆក់ឆក់ឲ្យគឺជាប់នៅនឹងតែម្ដងបាទដោយសារតែគាត់ត្រូវឡើងមកដូរស្លាកផ្ទាំងប៉ាណូនេះបាទផ្ទាំងប៉ាណូនៅនៅកណ្ដាលផ្លូវនេះហើយក៏មកដល់ត្រង់ចំណុចនេះបាទរៀបនឹងចុះហើយក៏ប៉ះនឹងខ្សែភ្លើងបណ្ដាឲ្យឆក់បាទបណ្ដាឲ្យឆក់ដួលជាប់នៅលើបកគោនឹងតែម្ដងបាទឆក់ឲ្យដួលជាប់នឹងបកគោបកគោនឹងតែម្ដងបាទហើយក្រោយពីមានហេតុការណ៍ហ្នឹងភ្លាមគឺបងប្អូនប្រជាពលរដ្ឋហ្នឹងគាត់ឃើញរថយន្តស្ទូចបាទហើយក៏យន្តស្ទូចហ្នឹងក៏ធ្វើការឈប់យក